ស <Siseré bon p compteaisama> ួស so right uh, no ្តីបងប្អូនឥឡូវខ្ញុំមានសំណួរពីប្រិយមិត្តមួយទៀតគាត់សួរថាលោកគ្រូធ្វើដោយម្ដេចបើគេមិនទុកចិត្តយើងហើយគាត់បានពងកញ្ចក់ដាក់ថានៅក្នុងគ្រួសារបងប្អូនមិនថានៅក្នុងគ្រួសារមិនថានៅក្នុងកន្លែងការងារមិនថានៅក្នុងកន្លែងជំងឺ C ឬក៏នៅក្នុងសង្គមដែលនិយាយឲ្យខ្លីក្នុងជីវិតទំនុកចិត្តបងប្អូននៅយល់នៅសពថ្ងៃបានដោយសារទំនុកចិត្ត ខ្ញុំលើកឧទាហរណ៍ថាបងប្អូនធ្វើការបើគេអាចຕົកចិត្តបងប្អូនតិចទៀតបងប្អូនគេត្រូវបានគេដកចេញហើយហើយគេអាចដាក់ការងារឲ្យធ្វើទេហើយទំនុកចិត្តវាមាន2បើនៅកន្លែងធ្វើការណាទី1គឺទៅលើផ្នែកហេរញ្ញវត្ថុទំនុកចិត្តទៅលើរឿងលុយមានន័យថាគេអាចຕົកចិត្តថាបងប្អូនអាចរក្សាលុយគេបានអត់លួចលុយគេអត់បាត់លុយគេបានមិនលួចប៉ុន្តែពេលខ្លះវាធ្វើរុសធ្វើអីចឹងណាបាទ ក្តៅស៊ីក្តៅអីចឹងទៅហើយទំនុកចិត្តទី2នោះគឺសំដៅទៅលើកិច្ចការមានន័យថាបងប្អូនជាមនុស្សទទួលខុសត្រូវកិច្ចការដែលដាក់ឲ្យអញ្ចឹងគេគេមើលមនុស្សមុននឹងដាក់គេមើលថាមនុស្សណាដែលដាក់ទៅអាចຕົកចិត្តបានអាចຕົកចិត្តថានឹងធ្វើអាចຕົកចិត្តថាបើសិនជាធ្វើធ្វើទៅមានបញ្ហាមានអุปសគ្គគេនឹងសួរនាំអញ្ចឹងហើយអត់ចាំបាច់មក follow up ពាក្យជាផ្សងលេខ្មែរមានន័យថាតាមដានឲ្យច្បាស់ទៅអញ្ចឹងអានឹងតាក់ទងជាមួយនឹងដំណុកចិត្តនៅកន្លែងធ្វើការបើកន្លែងរកស៊ីវិញបើរកស៊ីបងប្អូនមិនផ្ដាល់សេវាកម្មឬក៏លក់តំណែងឬក៏លក់ស្អីមួយហើយបើសិនជាគេអត់ទុកចិត្តបងប្អូនគេមិនទៅជួលបងប្អូនគេមិនទៅទិញតំណែងរបស់បងប្អូនខ្ញុំមិនបាច់លើកអីធំដុំទេលើកតែអ្នករត់តាក់ស៊ីចុះបងប្អូនអ្នករត់តាក់ស៊ីបងប្អូនចង់រត់ តាក់ស៊ីឲ្យមានភ្នៀវល្អៗជីះបងប្អូនពេលវេលាបាទទំនុកចិត្តរឿងពេលវេលាហ្នឹងហ្មងហើយខ្ញុំក៏ជីះអ្នកជីះតាក់ស៊ីមួយរូបដែរពីវို့ពេលបតនពេលផ្លូវឆ្ងាយពេលអីបើកร้านខ្លួនឯងពេលខ្លះយើងអត់យើងអត់សូវមានចំនួនដូចអ្នករថយន្តតាក់ស៊ីទេបងរថយន្តតាក់ស៊ីក៏បើករាល់ថ្ងៃហើយពេលខ្លះយើងធ្វើការពេលដើម្បីធ្វើ FC អញ្ចឹងជីះតាក់ស៊ីទៅប៉ុន្តែអ្វីដែលខ្ញុំតាមចិត្តជាងគេគឺតាក់ស៊ីមួយចំនួនក៏ អត់គ្រប់ពេលវេលាទេបាទតើអត់គ្រប់ពេលវេលាសម្រាប់ខ្ញុំខ្ញុំអត់អត់ស َيْ លេខគាត់ទេបាទហើយខ្ញុំរੋអ្នកណាគេដែលអាចຕົកចិត្តបានជាពិសេសរឿងពេលវេលាទី2រឿងសមត្ថភាពនៃការបើកបោះលាក់អញ្ចឹងទៅបងប្អូនបាទអញ្ចឹងឥឡូវខ្ញុំខ្ញុំលើកទៅឧទាហរណ៍ប៉ុណ្ណឹងចោះតាកតូនជាមួយនៅដំណុកចិត្តអញ្ចឹងខ្ញុំបញ្ជាក់ម្សារទៀតបងប្អូននៅរស់បានដោយសារដំណុកចិត្តហើយចោះឆ្លើយមកសំនួរអឺរបស់ប្រិញ្ញមិត្តយើងវិញចម្លើយគឺ ធ <pyat> <autre��> ្វើដោយម្លេចបើគេមិនទុកចិត្តវិញគឺយើងត្រូវធ្វើឲ្យគេទុកចិត្តបាទលោកគ្រូនិយាយឬអត់និយាយបាទអាហ្នឹងវាជាចម្លើយមកពីបងមកពីបងប្អូនគិតថាវាមិនមែនជាចម្លើយទៅបងប្អូនអត់បានអត់បានយកអារម្មណ៍យកខួរក្បាលខ្លួនឯងទៅគិតអំពីចំណុចមួយហ្នឹងអញ្ចឹងបងប្អូនរកតលតែស្លាប់ខ្លួនទៀតក៏រកមិនឃើញដែរសម្មាញាទេបងប្អូនធ្វើឲ្យគេទុកចិត្តទៅគេទុកចិត្តហើយធ្វើម៉េចឲ្យគេទុកចិត្តកុំកំហកគ្នាទៅ នាយីការពឹតទៅបើនាយីធ្វើឲ្យបានទៅកុំទៅប៉ះប៉ល់លុយគេទៅបើមិនជិះគេឲ្យលុយជាងកាន់ដូចខ្ញុំនិយាយថាតំណក់ចិត្តវាមានពីមិញណាឡ่ะតែប៉ុណ្្នឹងទេហើយត្រូវចងចាំថាមនុស្សលើកទី1គេអាចអនុគ្រោះបានលើកទី2ប្រហែលជាអាចទៀតលើកទី3ប្រហែលជាអាចទៀតប៉ុន្តែបើថាច្រើនដងពេកវាទៅជារឿងផ្សេងហើយមិនមែនមិនមែនកំពុងតែនិយាយជាមួយមនុស្សទេនិយាយជាមួយអីផ្សេងហើយ មនុស្សມັນអាចມັນអាចប្រព្រឹត្តកំហុសដដែលដដែលបានឲ្យមកអួតខ្លួនថាយើងត្រូវទេហើយមនុស្សມັນអាចប្រព្រឹត្តកំហុសដដែលដដែលឲ្យមកបន្ទោសគេថាបន្ទុកចិត្តទេរឿងទំនុកចិត្តគឺគេត្រូវដាក់មុនហើយជាពិសេសខ្ញុំលើកឧទាហរណ៍មកទៀតដោយធ្វើការនៅកន្លែងធ្វើការអញ្ចឹងក្រុមការងារធម្មតាធ្វើការជាក្រុមគេត្រូវដាក់ទំនុកចិត្តមុនខ្ញុំក៏ធ្លាប់ធ្វើវីដេអូនិយាយពីចំណុចហ្នឹងដែរហើយបើថាយើងដំបូង ដងມັນມ okay, chỉ... ັນធ្វើឲ្យគេຕົកចិត្តអូខេប oh, ្រហែលជាថ្ងៃក្រោយគេកែថ្ងៃក្រោយខុសអានឹងទៀតទី2បាទឥឡូវលើកលេខមួយសារទៀតអឺទី3ខុសទៀតអូគេชอบនិយាយរហូតហើយបាទបងប្អូនត្រូវចាំថាមនុស្សដែលដែលកំពុងតែស្ថិតនៅលើផ្លូវរីកចម្រើនមនុស្សដែលយល់ដឹងអំពីការរស់នៅការរកស៊ីមនុស្សមនុស្សដែលមើលទៅឃើញមានអនាគតចង់និយាយចឹងណា គឺគេខ្វល់ណាស់រឿងពេលវេលាអញ្ចឹងគេអត់ចេះទៅចង់ចាយជាមួយនឹងបងប្អូនអត់ប្រយោជន៍ទេអត់ប្រយោជន៍មានន័យថាអត់មានធ្វើអីដែលគេអាចទុកចិត្តបានអញ្ចឹងអញ្ចឹងចប់អត់មានអីទេប៉ុន្តែងាយបងប្អូនសម្រាប់វីដេអូនេះប៉ុន្តែយ៉ាងណាខ្ញុំនៅតែមិនភ្លេចទេនៅក្នុងការសង្ខេបជូនបងប្អូននៅពាក្យកូនលឹះបងប្អូនតែចាំថាអត់ទំនុកចិត្តបំពួនពិបាករស់ពិបាករស់ណាបងប្អូន ព្រះមនុស្សធ្វើឯកដៅគឺទិញដំណុកចិត្តលក់ដំណុកចិត្តរອບរោគ្នាដោយដំណុកចិត្តអរគុណ